្វាគមន៍មកកាន់ Channel YouTube ភាព Motivation និង Channel Telegram លឹមសន្តិភាពអ្នកនិពន្ធកុំភ្លេចចុច Subscribe Channel ភាព Motivation មួយនេះដើម្បីទទួលបានវីដេអូល្អៗបើចូលចិត្តកុំភ្លេច Share ទៅមិត្តភ័ក្តិរបស់អ្នកផងថ្ងៃនេះខ្ញុំសូមលើកយកសៀវភៅមួយក្បាលដែលមានចំណងជើងថា Atomic Habit Atomic Habit យើងអាចបកប្រែថាទំលាប់អាតូមឬក៏ទំលាប់តូចតាចដែលមានឥទ្ធិពលទំលាប់អាតូមឬក៏ទំលាប់តូចតាចដ៏មានឥទ្ធិពលនេះបោះពុំនៅឆ្នាំ2018សរសេរដោយអ្នកនិពន្ធជនជាតិអាមេរិកឈ្មោះ James Clear អាយុត្រឹមតែ33ឆ្នាំប៉ុណ្ណោះតែ James បានក្លាយជាអ្នកនិពន្ធអាមេរិកដ៏ល្បីឈ្មោះម្នាក់ទំលាប់អាតូមហេតុអ្វីគាត់ដាក់ចំណងជើងថាទំលាប់អាតូមអាតូមគឺជាអ្វីអាតូមគឺជាភាគល្អិតដ៏តូចបំផុតរបស់ធាតុហើយជាបន្សំមូលដ្ឋានសម្រាប់គ្រប់រូបធាតុទាំងអស់វាក៏ជាប្រភពនៃថាមពលដ៏អស្ចារ្យទំលាប់គឺជាសកម្មភាពដែលយើងអនុវត្តជាប្រចាំទំលាប់អាតូមគឺប្រៀបដូចជាទំលាប់តូចតាចដែលអាចផ្លាស់ប្ដូរជីវិតរស់នៅរបស់យើងបានសៀវភៅនេះប្រៀបដូចជាមគ្គទេសដឹកនាំអ្នកចាក់ចេញពីទម្លាប់អាក្រក់ក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកហើយបង្រៀនអ្នកពីរបៀបបង្កើតទម្លាប់ថ្មីៗល្អៗដើម្បីអាចរស់នៅក្នុងជីវិតដែលអ្នកប្រាថ្នាទម្លាប់ល្អតូចតាចប្រចាំថ្ងៃនឹងជួយផ្លាស់ប្ដូរជីវិតអ្នកបាន James Clear ធ្លាប់ឆ្លងកាត់រឿងរ៉ាវជីវិតដែលយើងមិនអាចស្មានដល់មួយគេធ្លាប់ជួបគ្រោះថ្នាក់ធ្ងន់ធ្ងរដែលអាចធ្វើឲ្យក្តីប្រាថ្នារបស់គេខ្លាចជាអ្នកកីឡាករនោះត្រូវរលាយសាបសូន្យអស់ជែមបានកសាងខ្លួនសារឡើងវិញដោយផ្លាស់ប្ដូរទម្លាប់តូចតាចក្នុងការរស់នៅប្រចាំថ្ងៃសម្បីតែខ្លួនគេក៏មិននឹកស្មានថាការផ្លាស់ប្ដូរទម្លាប់តូចតាចរាល់ថ្ងៃនោះបានផ្លាស់ប្ដូរជីវិតរបស់គេដែរធ្វើឲ្យគេខ្លាចជានិស្សិតគំរូដែលរៀនពូកែនិទេស A ក្នុងសៀវភៅAtomic Habit សៀវភៅទម្លាប់តូចតាចនេះចែមនឹងបង្ហាញអ្នកឲ្យស្គាល់ពីអ្វីដែលហៅថាទម្លាប់និងចិត្តសាស្ត្ររបស់មនុស្សក្នុងការកសាងទម្លាប់រស់នៅប្រចាំថ្ងៃចែមបញ្ជាក់ផងដែរថាមនុស្សយើងអាចផ្លាស់ប្ដូរទម្លាប់បានគឺអាស្រ័យនៅលើខ្លួនយើងរៀបចំបរិស្ថានរស់នៅរបស់យើងដើម្បីអាចជួយយើងប្ដូរទម្លាប់ស្រួលដូចជាយើងចង់មានទម្លាប់អានសៀវភៅមុនចូលគេងដូច្នេះយើងគួរតែដាក់សៀវភៅនៅលើក្បាលគ្រែដើម្បីងាយស្រួលលូកដៃដល់ចាប់អានភ្លាមមុនចូលគេងចែមខ្លួនឯងក៏ធ្លាប់ទិញផ្លែប៉ោមមកទុកចោលនៅក្នុងទូរហូតដល់ខូចមិនដែលបានញ៉ាំទោះជាដឹងថាប៉ោមល្អចំពោះសុខភាពក៏ដោយដើម្បីកែទម្លាប់នេះចែមដាក់ផ្លែប៉ោមនោះឲ្យឃើញច្បាស់ទើបគេអាចយកញ៉ាំលឿនពេលខ្លះទៀតដើម្បីដកខ្លួនចេញពីទម្លាប់លេងបណ្ដាញសង្គម James បានដកអេបចេញពីទូរស័ព្ទទាល់តែធ្វើការងារចប់សពគ្រប់ទើបគេដោនឡូតអេបបណ្ដាញសង្គមមកលេងវិញគេមានវិធីសាស្ត្រមួយទៀតគឺឲ្យជំនួយការរបស់គេផ្លាស់ប្ដូរ password ដូច្នេះគេក៏លែងអាចលេងបណ្ដាញសង្គមទៀតដែរទាល់តែធ្វើការងារចប់សពគ្រប់នៅចុងសប្ដាហ៍តើបជំនួយការរបស់គេនោះផ្ដល់ password ថ្មីទៅដល់គេអ្នកដឹងទេថាបណ្ដាញសង្គមញៀនខ្លាំងណាស់កុំថាតែចែមជក់សំបីតែខ្ញុំផ្ទាល់នេះក៏មានពេលខ្លះរវល់តែអស់លេងพลิกមើលម៉ោងហើយក៏មិនបានធ្វើការងារអ្វីជាដុំកំភួនដូច្នេះខ្ញុំក៏មានទម្លាប់មួយគឺរាល់ពេលខ្ញុំធ្វើការខ្ញុំបិទបណ្ដាញសង្គមហើយដាក់ទូរស័ព្ទឆ្ងាយពីដៃចុះអ្នកវិញតើអ្នកមានវិធីសាស្ត្រអ្វីដើម្បីចាក់ចែងពីបណ្ដាញសង្គមចែមបានប្រាប់ថាបើអ្នកចង់ផឹកទឹកឲ្យបានច្រើនព្រោះវាល្អចំពោះសុខភាពអ្នកគួរតែដាក់ដបទឹកនៅជិតដៃដើម្បីកសាងទម្លាប់ល្អមួយយើងត្រូវតែធ្វើវាមើលឲ្យឃើញច្បាស់លាស់ទាក់ទាញងាយស្រួលនឹងធ្វើឲ្យយើងនឹងពេញចិត្តវាទី1ធ្វើទម្លាប់នោះឲ្យច្បាស់លាស់ដូចជាចែមចង់មានទម្លាប់ញ៉ាំផ្លែប៉ោមដូច្នេះគេដាក់ផ្លែប៉ោមនៅមុខឲ្យឃើញច្បាស់លាស់ទី2ធ្វើទម្លាប់នោះឲ្យទាក់ទាញដូចជាប្រសិនបើយើងចង់ញ៉ាំផ្លែឈើឲ្យបានច្រើនណាយើងត្រូវចាប់ផ្ដើមដោយការញ៉ាំផ្លែឈើណាដែលយើងចូលចិត្តប្រសិនបើយើងចង់
ានសិភើឲ្យបានច្រើនយើងគួរតែចាប់ផ្ដើមអានសិភើណាដែលយើងចូលចិត្តទី3ធ្វើឲ្យងាយស្រួលប្រសិនបើអ្នកចង់កំណត់ថាខ្លួនណាគួរតែញ៉ាំផ្លែឈើឲ្យបានច្រើនអ្នកគួរតែកម្រើសផ្លែឈើណាដែលពិបាកលាងសម្បកឬមួយក៏ចិតសម្បកវានាំឲ្យយើងពិបាកវាមិនងាយស្រួលអញ្ចឹងយើងត្រូវធ្វើឲ្យទម្លាប់ថ្មីរបស់យើងនឹងងាយស្រួលព្រោះញ៉ាំផ្លែឈើច្រើនវាល្អចំពោះសុខភាពដូចជាការអានសៀវភៅអញ្ចឹងយើងអាចធ្វើឲ្យងាយស្រួលដោយការដាក់សៀវភៅនៅលើក្បាលដំណេករបស់យើងនៅពេលណាដែលយើងចង់អានយើងក៏លូកដៃដល់ភ្លាមៗទី4ធ្វើឲ្យមានអារម្មណ៍ពេញចិត្តបានន័យថាយើងបង្កើតទម្លាប់ថ្មីនឹងឲ្យយើងពេញចិត្តដូចជាបើយើងចូលចិត្តញ៉ាំផ្លែឈើយើងក៏មានអារម្មណ៍ល្អហើយមានអារម្មណ៍ថាពេញចិត្តនឹងខ្លួនឯងដែលបានញ៉ាំផ្លែឈើមានសុខភាពល្អជាងមុនហើយអាទម្លាប់បង្កើតការចូលចិត្តអានសៀវភៅនេះទៀតដោយសារតែយើងចង់ឲ្យខ្លួនឯងក្លាយជាមនុស្សអានច្រើននឹងគឺពេលណាយើងអានហើយយើងមានអារម្មណ៍ពេញចិត្តនឹងហើយគឺជាការបង្កើតទម្លាប់ថ្មីល្អមួយប្រសិនបើអ្នកចង់បំបត្តិទម្លាប់អាក្រក់ចេញដូចជាឈប់ញ៉ាំអាហារនៅខាងក្រៅអ្នកអាចយកលុយសម្រាប់ចំណាយខាងក្រៅនោះសន្សំដាក់កំប៉ុងមួយឬមួយក៏កូនជ្រូកហើយអ្នកនៅផ្ទះធ្វើម្ហូបវិញគ្រប់ពេលដែលអ្នកចង់ទៅញ៉ាំអាហារនៅខាងក្រៅអ្នកក៏អាចដាក់លុយនៅចូលនៅកូនជ្រូកឬមួយក៏កូនកំប៉ុងមួយមិនយូរទេលុយនឹងកើនឡើងហើយអ្នកណាក៏មានអារម្មណ៍ថាសប្បាយចិត្តដែរមានទម្លាប់អាក្រក់ជាច្រើនដែលយើងចង់បំបត្តិប៉ុន្តែវាមិនងាយស្រួលនោះទេដូចជាទម្លាប់ទិញខោអាវឬមួយក៏សម្ភារៈនានាគឺអាចទម្លាប់ចាយខ្ជះខ្ជាយហ្នឹងបើអ្នកចង់ផ្ដាច់វាហើយចង់ឲ្យខ្លួនអ្នកពេញចិត្តក្នុងការផ្ដាច់នោះគឺគ្រប់ពេលអ្នកចង់ទិញអ្វីមួយអ្នកក៏យកលុយតម្លៃរបស់របរទាំងអស់នោះដាក់នៅកន្លែងសន្សំមួយនៅពេលណាអ្នកឃើញប្រាក់សន្សំរបស់អ្នកកើនណាអ្នកសប្បាយចិត្តមែនទែនវាគឺជារង្វាន់លើកទឹកចិត្តអ្នកក្នុងការផ្ដាច់ទម្លាប់ចាយខ្ជះខ្ជាយដើម្បីបង្កើតទម្លាប់សន្សំលុយបើអ្នកចង់ហាត់ប្រានក្រោយពេលចេញពីធ្វើការគឺមកដល់ផ្ទះភ្លាមដូរខោអាវហាត់ប្រានភ្លាមទើបអ្នកមានកម្លាំងចិត្តទៅហាត់ប្រានចំណែកខ្ញុំវិញពេលដែលខ្ញុំចង់ហាត់ប្រានណាខ្ញុំលើកទឹកចិត្តខ្លួនឯងយ៉ាងម៉េចគឺពាក់ស្បែកជើងបាតាគ្រប់ពេលដែលខ្ញុំពាក់ស្បែកជើងបាតាគឺខ្ញុំមានអារម្មណ៍ចង់ហាត់ប្រានហើយខ្ញុំហាត់ប្រានបានយូរមែនទែនអ្នកត្រូវតែមានកំណត់ត្រាប្រចាំថ្ងៃពីទម្លាប់ដែលអ្នកចង់ផ្លាស់ប្ដូរពីនិតមើលសារឡើងវិញតើទម្លាប់ណាខ្លះដែលអ្នកអាចធ្វើបានហើយទម្លាប់ណាខ្លះអ្នកធ្វើមិនបានការកត់ត្រានេះល្អណាស់ព្រោះវានឹងដាស់តឿនខួរក្បាលរបស់យើងរៀបចំផែនការល្អមួយសម្រាប់ផ្លាស់ប្ដូរទម្លាប់តូចតាចទាំងអស់នោះព្រឹកខ្លះខ្ញុំក្រោកឡើងមានក្រដាស់មួយសន្លឹកកត់ត្រាការងារដែលខ្ញុំត្រូវធ្វើទាំងអស់ពេលយប់ឡើងខ្ញុំក៏គូសការងារណាដែលខ្ញុំបានធ្វើអ្នកត្រូវដឹងថាបើអ្នកមិនមានកំណត់ត្រាទេអ្នកនឹងមិនបានដឹងថាខ្លួនអ្នកបានធ្វើអ្វីខ្លះពេញមួយថ្ងៃនោះទេហើយអ្នកក៏នឹងបាត់អារម្មណ៍ពេញចិត្តនឹងខ្លួនឯងដែលបានប្រឹងធ្វើបញ្ចប់ការងារក្នុងមួយថ្ងៃមួយថ្ងៃទម្លាប់ល្អជួយផ្លាស់ប្ដូរជីវិតរបស់អ្នកទៅរស់នៅក្នុងជីវិតដែលអ្នកប្រាថ្នាពិតប្រាកដដូច្នេះសូមកុំមើលងាយការផ្លាស់ប្ដូរទម្លាប់តូចតាចប្រចាំថ្ងៃអ្នកអាចសាកល្បងវិធីសាស្ត្ររបស់ Jam បានដោយមិនបាច់កំណត់គោលដៅធំខ្ពស់ពេកទេគ្រាន់តែអ្នកធ្វើប្រចាំថ្ងៃដោយមិនគិតវេះជីវិតអ្នកក៏នឹងទទួលបានលទ្ធផលល្អដែរប្រសិនបើអ្នកចង់ដឹងពីទ្រឹស្ដីទម្លាប់ជាច្រើននិងឧទាហរណ៍ពីបទពិសោធន៍ពិតប្រាកដរបស់មនុស្សជាច្រើនអ្នកអាចរកទិញសៀវភៅនេះអានបន្ថែមកុំភ្លេចចុច Subscribe Channel ភាព Motivation ដើម្បីទទួលបានចំណេះដឹងល្អៗរៀនសូត្រមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចគឺអ្នកបង្កើនចំណេះដឹង 1% ជារៀងរាល់ថ្ងៃអ្នកនឹងក្លាយជាមនុស្សម្នាក់ដ៏ពូកែនៅថ្ងៃណាមួយដោយក្តីស្រឡាញ់ពីប្រទេសកាណាដានាងខ្ញុំលឹមសន្តិភាពអ្នកនិពន្ធសូមអរគុណប្រសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ Telegram របស់ខ្ញុំជួយវាយឈ្មោះលឹមសន្តិភាពអ្នកនិពន្ធអ្នកនឹងឃើញ Channel Telegram របស់ខ្ញុំអាប់ដេតព័ត៌មាននៅក្នុងនោះជាប្រចាំ